នេះហើយតែ ចាញ់ចំណេះទូត្រូវត្រូវមកលុកសុំអរលងត្រូវមកណងសុំអរខ្លាចមិត្តចាំខ្លាចអីពលឹង9តំណប់តោះអើយមិននៅរូបរាងកាយ មានមានមានជ័យណាចៅណា ទៀតធំ មាន ធំ រៀបមានជ័យ អោប្រហែលមកអូលោក ចុះវត្តស្មាតន័យជានោះ តាមរបស់បងប្អូន វត្តខាង មើល វត្តខាងចេញមិន បាយខនចងដៃហ្នឹង តោះអ្នកភ្លេង ចេះចេះចា ចាំមិនបានទេប៉ុន្តែ បាទជំរាបសួរ អូ អឺ កូនស្រីពៅរបស់ខ្ញុំបានមួយសប្តាហ៍ហើយ គឺធំនោះកូន ចេះស្នាទៅណាអត់ស្នាយកមកបានចំឆាប់ហើយ កូសារីករាយទាំងអស់ទៀត ហត់ណាស់ចា អាស្នាកូសារីករាយអូគេបើស្រាបរិយអ្នកគេទៅអូមកកូនចិត្តចំជើងនេះ មើលសិនណា ភ្លេង អមកអាមកអ្នកទទួលកូនមកមកយកកូននេះខ្លួនឯងទេ ហើយហើយណាឪពុកម្ដាយខាងប្រុសហើយឪពុកម្ដាយខាងប្រុសឡើងហើយណាកូនកន្លោះអត់ឃើញកូនកន្លោះអញ្ចឹង គឺឡើពុកដៃ ថ្ងៃណាកូនទៅគេធ្វើអីទៅ ថ្ងៃនេះថ្ងៃសៅរ៍ ខ្លំម៉ាក់ហង មួយ ទីតាំង ចាំថ្ងៃ8ចឹងខ្ញុំ ភូវិនគូចឹង លោកបុររានមកកូនចៅបានខ្លងទៅនេះថ្ងៃសៅរ៍ខ្ញុំរៀបតែស្ងោយជូនប្រសៅឲ្យប្រសៅហ្នឹងមកសាច់សោយមកទទួលតែស្ងោយមានស្ងោពីរមុខអែមឲ្យឈ្មោះណាវត្ត សវណ្ណនិរត សវណ្ណមនីរតអញ្ចឹងទេខ្ញុំសូមឲ្យអញ្ជើញប្រសៅមកទទួលតែស្ងោយដោយខ្ញុំបញ្ញាឈ្នះវិញរូបហ្នឹងឲ្យស្អាតដូចនាងអមរាមានបញ្ញាដូចព្រះមហោ ហៅសត អើហេអញ្ចឹងសូមអស់លោកកុំប្រកែកកាន់ដែលជួយអានេះអត់អានេះឥឡូវនេះបានបន្ទូលមកហើយសូមអស់លោកជួយតាមថែអតាទាំងអស់គ្នាទោះបីគេក្តីវាយក្តីកុំប្រកែកកាន់បណ្ដៅឲ្យល្អនិយាយឲ្យតែល្អឲ្យកូនហ្នឹងដើរតាមគន្លងពុទ្ធដើរតាមគន្លងនេះតាមបិតាយាយតាសូមដល់អាយុ120យ៉ាងទឹកដកអូទីសូម ខាំទៅទេ ជាវីល្អខ្ញុំនឹងក្រុមគ្រួសារទាំងអស់ទាំងគ្រួសារទាំងកើតបានមក កុំបន្ត ឲ្យប្រសើរស្ងោយចឹងគឺសូមអរគុណជួយក្នុងតែក្រោយខ្ញុំនឹងឲ្យប្រសាតាមរៃអរឲ្យតាមបានថាជាក់នេះគឺលោកជាក់ណាស់ អីហ៎ ហើយហ្នឹងថាហ្នឹងណាំថារួយ អូនេះមានអង្សាមានតែឃើញអត់កំងទូចណាតោះ ចូលក្នុងកបោបាត់នេះដែរ មើលត្រង់ដំនេះ អត់ថ្ងៃនេះមកទៀតថ្ងៃយើងវាល្អទម្លាប់ពីចូលតាមមកតែកូនចៅខ្លងពីថ្ងៃសៅរ៍គឺវាស្ងោយឲ្យសៅតែផលថ្ងៃនេះខ្ញុំបានមូមទេសម៉ែឪនិយាយតាសន្សំខាងនោះមកវាស្ងោយឲ្យសៅតែផលហើយបានតែផលឲ្យគុំយកទៅ ជ័យដល់កូនចៅម៉ែហ្នឹងប្រាប់ប្រាប់ទៅឲ្យវាស្លូត ឲ្យវាស្ល ឲ្យខ្លួនឲ្យសុវត្ថិឲ្យរយៈអីម៉ាក់សុវត្ថិយូរអត់ ចា ជួយឲ្យម៉ែអីហ្នឹងបានអា570ជីទៅមិនយកដៃគេទេយកតែ570ជីបានហើយ សំ សំ យកជីបមីងជីបយកជីប បានកំពុងតែជឿនលឿនណាពុំបណ្ដាប្រទេសទាំងអស់ពីមករឡាញ់ប្រទេសកម្ពុជារឿងអីក៏ឯងទីក្រុងនេះបាន30000ដុល្លារឡើងផ្ទះធ្វើតែចំមកអស់500បានណាសូមអញ្ជើញអូនតាអមកអញ្ជើញតាំងខាងណាម្ដាយដើមអីហ្នឹងមកទទួលទូជំនួយអាហារណាថាសទនីមួយ នេះខាងតនេម៉ែគ្រប់ណា ហេធំអាហ្នឹងមកក៏បានណាចាក់មកសិនមកមើលអាដាមទៅនេះកន្លះខែហ្នឹងបាយកាន់ អត់មានលុយហ៎ទៅបណ្ណាគេ50000ដុល្លារមក ម៉ែបែបបានជូនប្រសៅមកឲ្យពោឲ្យជ័យដល់ចៅក្នុងនេះសូមមកទទួលពូជាមួយអាហារទាំងសុខសប្បាយ អត់លុយ អត់មានណាដែរអស្បេអឺដាក់ អូបើណោអូយពីយ៉ា មកម៉ងដាក់ទាំងធុង ឡាស់ទេគោះមកចាក់គោះនោះគោះ ទៅណា អត់ទេចាំ treasure នៅលើកំប៉ុងចំផឹក យកចាក់ឡៃតាមរៀនចាក់កាប់លឹកមក ហឺ គោះចាក់ក្នុងណាចាក់កាប់ទៅ ងើបបាយរកវាឯនេះមកហើយ 10ពេលមួយនោះអាទូច ក៏ពីណាចាក់កាប់ទៅកាប់មកអំពីដល់ខ្សែខ្សែហើយ ហើយតាមរៀនចូលវិញចាំចូលតាមនៅតាមមកតាមអីខាងផ្សេងខាងពូបែបហើយចាំចំណេះគឺត្រូវត្រូវមកលុកទុំអរលងត្រូវមកណងសុំអត់ខ្លាចមិត្តចាំខ្លាចអីព្រលឹង9តំណប់តោះអើយមិននៅណាគ្រូជាកាយ មានរៀបមានជ័យណាចៅណា ជាធំ មាន ធំ រៀបមានជ័យ អបប្រហែលមកអូលោក ចុះវត្តស្មាតន័យទៀតនោះ ចូល ណាឲ្យយាយអស់នេះឲ្យយាយនោះយាយឡាន់តាន់ ទៅបើឲ្យចង់នោះហ៎ អេអាមិនគេឲ្យយាយ ចាណាចាចាលោកមិនយ៉ាងណា ទុកសិនណា ដល់មកអត់មក យកចៅចៅចៅឲ្យហេ ម៉ែ ណា ពី ម៉ែ ភ័យពីផិតថ្ងៃមុនហ្នឹងដែលគេឡងលីឡងមកហ្នឹងណាភ័យណាស់ស្លុតផុតអស់ហើយព្រលឹង9 10សក់ពុកអើយមិននៅរូបរាងកាយនឹងខាវិញនៅខែអសាកូន ចៅមកកូន ប្រុសកូនស្រីតែមើលប្តីកាន់ចិត្តខ្លួនតិច អ្នកចង់មកអើយចុះបោះរៀលអី នមោសៈភគវតោអរហន្តសម្ពុទ្ធសម្ពុទ្ធតរោសម្មាសម្ពុទ្ធសៈសព្ទិសៈសព្ទិសាអមនោសាជីវសតិតុបងប្រាំចៅដល់ពីប្រាំចៅដល់មកចាំចាំ អញឲ្យបើឲ្យចៅ ឲ្យចៅសុខសប្បាយឲ្យមានអាណិតមានស្រឡាញ់មានរៀបមានតែ នេះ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 វាពេលក្រៅពីវាខ្ញុំអាក់ខ្ញុំខ្ញុំអាក់រអើអធិខ្ញុំដល់ទៅតាមតាមតាតាមណាសា ចៅជាកូនល្អចៅល្អចៅមានចៅពេញមកអង្គយាយរបស់តារបស់អីបងហើយ អ្នកយល់ឡៃមកយុគពុទ្ធគុណធម៌នឹងយកយុគតាតាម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 ពុទ្ធោកមុលដល់អង្គមុលដល់សព្វៈសង្ឃកម្មសង្ឃរោពុទ្ធិកម្មកម្មអពុរោអវៈសម្មង្គលរខណ្ឌសព្វទេសព្វពុទ្ធិជីវនគឺតទៅទៅវៈសម្មង្គលរខណ្ឌសព្វទេសព្វធម្មា សភាវេនសភាសោទេវន្តទេរៈសពមានលំរៈខណ្ឌសំទេតាសពសង្ឃិសភាសោទេវន្តទេអ្នកខត្តយៈពពុតានបបហៈវិបរតស្ថានជានេះគឺសោទេតែបាយស្លូតកុំឲ្យគេដៀលពូជដៀលម៉ោដេកជប់ដេកថ្ងៃរៀនទៅរៀនអំយកចិត្តទុកដាក់ លឺអត់ ម៉ែ លឺអត់ មួយ លឺ ឲ្យកូ អត់ នអ្នកមួយ សាធុ ចង់មួយចង់មួយអាមុតអាមុតអាអាជួយជួយអាមុត សាធុ អឺធ្វើ ចូល ដាក់ជើងដល់ដីជើងដល់ដី នេះវាចេញខែនេះមួយខែនេះណានេះនេះខែខែគាត់ មើលសុំមើលថ្មិញសុំមើលថ្មិញអាមុតតិចហើយនៅឈ្នះមើលសុំមើលថ្មិញ ស្បែក អីដល់ពេញមាត់ហើយវាយហ្មងចឹងដល់ពេញមាត់ហើយ មែនបើឲ្យវារៀបដេកយកដៃលាអញ្ចឹងច្រងសក់ចេះច្រងបីដងកុំច្រងចេះច្រងយកដើរទៅណាច្រង នេះកន្លែងឈុំនេះ ដល់ទូញឿន ហើយតោះហើយ ដល់ហួរ អឺហួរហួរមានហូរមានបាយស្រាប់ស្រាប់ហើយហួរមិនមែនគេញ៉ាំហើយអាអាសិតអាទីហើយ អូខេហើយគឺគេមកនេះតែញ៉ាំដល់ថ្លាសេរីហ្នឹងក៏ស្ទះ អានេះអត់យកលើបានទេ